បាទជម្រាបសួរអ្នកទាំងអស់គ្នាត្រឡប់មកវិញម្ដងទៀតជាមួយនឹងខ្ញុំ IQ Gaming នៅក្នុងវីដេអូ Sky Block Season 2 Episode ទី20វាចៃដន់មែនធូរហើយ20ទៀត2 20អូខេឥឡូវយើងនៅក្នុងអើយEpisode ទី20នេះគឺខ្ញុំនឹងរៀបចំខ្ញុំចង់ទៅមើលសត្វបណ្ដៅរបស់យើងបន្តិចតែនេះអ្នកនរគ្នាអើយយើងមិននៅក្នុងអេពីសូតទី19គឺយើងមិនបានធ្វើបាត់នៅពុតទឹបនេះហ៎ប៉ុន្តែស្រាប់តែនៅក្នុងអេពីសូតនៅពេលដែលខ្ញុំចូលមកវិញស្រាប់តែឃើញមាននៅក្នុងខ្លួនប៉ុន្តែខ្ញុំមិនដឹងថាយ៉ាងណាដែរក៏តាមតណាទៅឬក៏អាវុធនឹងអត់ចេះបាត់ទេឬក៏យ៉ាងណាខ្ញុំអត់ទាន់ដឹងដែរប៉ុន្តែពេលខ្ញុំបើកចូលលេងអាវុធហ្នឹងវានៅក្នុងខ្លួនខ្ញុំវិញក៏ប៉ុន្តែខ្ញុំបានធ្វើបាត់នៅក្នុងអេពីសូតទី19ហើយខ្ញុំបានគប់លេងតែ2តែ2ទៅវាធ្លាក់ទៅណាបាត់ទៅវាលែងមកវិញអញ្ចឹងទៅក៏បាត់តែម្ដងទៅអូខេខ្ញុំបើនិយាយទៅខ្ញុំគិតថាប្រហែលជាមិនអីទេយ៉ាងឥឡូវយើងប្រើប្រាស់នៅTrident របស់យើងដែលជាអាវុធដ៏អស្ចារ្យរបស់យើងនេះខ្ញុំសូមសរសើរហ្មងណាអាវុធនេះគឺខុសពីអាវុធធម្មតាបានន័យថាអាវុធនេះគឺបានគេបញ្ចូលនៅអីម៉បក្នុងអាវុធហ្នឹងបានន័យថាគេបញ្ចូលម៉បក្នុងអាវុធហ្នឹងដែលធ្វើឲ្យអាវុធហ្នឹងខ្លាំងខុសពីអាវុធទូទៅខ្លាំងច្រើនហ្មងខ្លាំងជាងដាវជាងព្រួញទៀតតែធ្វើយើងកាប់ពួកអីកាប់ស៊ុំបីកាប់អីក៏លឿនដែរមួយផ្លែតដាច់មួយផ្លែតដាច់មកប៉ុន្តែខ្ញុំសង្ឃឹមថាខ្ញុំគិតថាអាវុធនេះនៅប្រហែលជាលែងមានបញ្ហាអីខ្ញុំប្រើឲ្យប្រយ័ត្នតិចព្រោះខ្ញុំខ្លាចវាបាត់ដូចក្នុងកែអេពីសូតទី19ដែលខ្ញុំប្រើប្រាស់ទៅបាត់ហេក្នុងអេពីសូតទី19ឬក៏ក្នុងឬក៏ពេលខ្ញុំអត់បានរីខតខ្ញុំផ្លេចដែរខ្ញុំអត់ចាំទេខ្ញុំដឹងថាខ្ញុំបានធ្វើបាត់ថាបើកមកវិញម្ដងទៀតស្រាប់តែឃើញមានមកវិញខ្ញុំឡើងប៉ាវឡើយទៅឃើញមានមកវិញហើយតដែលខ្លាំងជាងមុនប៉ុន្តែលែងមានបោកឈាមហើយអត់ខ្ញុំអត់ដឹងមិនដែរតាមតណាទៅធ្វើមិនទេបើរបស់យើងបើសិនជាឧទាហរណ៍ថាវាខ្សោយជាងមុនឬក៏យ៉ាងណាក៏យើងអត់ដឹងធ្វើមិនទេអានឹងវាជាកំហុសរបស់ខ្ញុំខ្លួនឯងដោយសារតែខ្ញុំដោយសារតែខ្ញុំធ្វើនឹងខ្លួនឯងអញ្ចឹងធ្វើឲ្យបាត់ខ្លួនឯងហ៎អូខេចំពោះដាវទាំងអស់នេះវាធំហើយប៉ុន្តែខ្ញុំអត់ដឹងថាវាធំតាំងពីអង្កលដោយសារខ្ញុំលេងអាសាលេងតែខ្ញុំអត់បានចាប់អារម្មណ៍ខ្ញុំភ្លេចនឹកឃើញថាខ្ញុំត្រូវការដាវត្រូវការទុកឲ្យវាធំដើម្បីឲ្យវាជ្រុះដុំពណ៌ខៀវមួយដែលមានឈ្មោះថា Scute ឈ្មោះ Scute អញ្ចឹងប៉ុន្តែឥឡូវដូចជាអត់មានទេអញ្ចឹងបានន័យថាដុំទាំងអស់នោះគឺជ្រុះហើយទាំងជ្រុះតាំងពីអង្កលទេវាធំវាចាញ់មកជ្រុះតាំងពីអង្កលយើងវាអត់ដឹងដល់ពេលអញ្ចឹងយើងរដល់ពេលនេះវាបាត់ទៅវិញទៅឥឡូវយើងមានតែចាំអាទូច2គ្រឿងយើងមានអាទូច2ក្បាលដែរអាឃ្យូតទូច2ក្បាលដែរកូនដាក់យើងណា2ក្បាលដែរអញ្ចឹងយើងចាំ2ក្បាលនឹងធំមកវិញបបចាំពីក្បាលនឹងធំចាំយើងចោះមករអាដុំពណ៌ខៀវសម្រាប់យកមកធ្វើមួកហ្នឹងព្រោះខ្ញុំគិតថាមានភាកច្រើនគឺដឹងថាមានអាយធីមហ្នឹងប៉ុន្តែអាចអត់ដឹងពីរបៀបធ្វើយ៉ាងណាឲ្យបានអាយធីមហ្នឹងហើយអានេះអាដើមយើងនេះអត់ដោះទេខ្ញុំគិតថាដើមចាំងកោទាំងអស់គឺអត់ដោះតែយើងដាំចោលចូលដាំចោលទៅពួកច្បាស់ហើយច្បាស់ថាវាអត់ដោះហើយគឺដោយសារតែវាខុសកន្លែងវាអត់ដោះតែម្ដងកម្រិតរយៈកម្ពស់ទាបពេកវាមិនអាចដោះអួចខាងហ្វាមខូចអស់ខ្ញុំមកកន្លែងហ្វាមបន្តិចមករើសប្រមូលរបស់របរទាំងអស់នោះបន្តិចអាគាត់នេះលក់ banner តាមដំណើររូអូខេអូខេឥឡូវយើងនេះតែម្ដងទៅហើយយើងជីកវាវិញពួកGolem ជាមួយនឹង
slam slam វាកើតនៅនឹងកូឡុំវាយបរោយហើយវាយទៅវាធ្វើឡើងខូចហ្វាមខ្ទេចផ្កានេះគឺជាផ្កាពណ៌លឿងអូខេខ្ញុំក៏ឃើញមានប្រូព្រិចឈ្មោះគាត់បាទគាត់បានខមមិនថាយកផ្កាយកផ្កាយកទៅដាំហើយប្រើប៊ឺនមីលដាក់ដើម្បីឲ្យផ្កានោះវាដុះកាន់តែច្រើនហ្នឹងហើយចឹងចាំក្នុងអេពីសូតនេះយើងកុំអើខ្វល់រឿងផ្កានឹងអីព្រោះផ្កាយើងមានហើយយើងមិនចាំខ្វល់រឿងផ្កាទេខ្ញុំនិយាយម្ដងទៀតពាក់ព័ន្ធនឹងរឿងផ្កាគឺផ្កានេះយើងយកផលិតជាថ្នាំពណ៌ទុកសម្រាប់ប្រើប្រាស់ដាក់ថ្នាំពណ៌ផលិត banner ឬក៏យើងធ្វើជាកំជ្រួចបាញ់ដែលមានច្រើនពណ៌អូខេឥឡូវយើងខ្ញុំគិតថាខ្ញុំមកធ្វើដំណើរទៅកាន់កន្លែងបឹងរបស់យើងទៅកន្លែងប្រាសាទក្រុមទឹកដែលនៅក្នុងបឹងរបស់យើងហ្នឹងឆ្លើយញ៉ៃញ៉ៃពេញផ្លូវឆ្លើយឆ្លើយយើងមាន project ថា protection ហ្នឹងវាបាញ់យើងអត់ចូលទេពួកអបាញ់ធ្នូទាំងអស់ហ្នឹងបាញ់យើងអត់ចូលទេបាញ់យើងអត់អស់ឈាមអត់សតឈាមហ្មងបាញ់យើងអត់អស់ឈាមហ្មងប៉ុន្តែវាប៉ើងតែយើងអត់មាន fire protect វាងបបាបើមាន fire protect និយាយទៅបើ protect សិនទាំង4ទាំង fire protect ទាំង fire protection ទាំង projectile protection protection ធម្មតាហើយនឹងមួយទៀតគឺ blast protection ការពារផ្ទុះអញ្ចឹងបើយើងដាក់4 protection នឹងទាំងអស់ចូលក្នុងអាវឬក៏ខាអមរយើងតែមួយរបស់ទាំងមិនថាបាញ់មិនថាអីទេគឺអត់ចូលទាំងអស់ប៉ុន្តែតើតាទាំងក្បាលទាំងខោអាវទាំងជើងនឹងបោកអានឹងទាំងអស់ដែរបើសិនតាតាខោអាវតាអីចឹងវាមិនប្រកាសទេវាអាចនឹងផ្ទុះប៉ុន្តែខ្ញុំស្អប់ជាងគេគឺ creeper ខ្ញុំអត់ចាំឲ្យវាផ្ទុះទេនិយាយមែនយើងឃើញថាtrider នេះខ្លាំងមែនតើអ៊ឺយីតិចបាត់ទៅអូមកវិញមកវិញអើយរបស់យោគប់ជ្រុលមិនវាធ្លាក់ទៀតបាត់បណ្ដោយសាមវាខ្លាំងមែនតែរវល់ទៅប្រើខុសបច្ចេកទេសអូខេចុះទៅសរ៉េមួយទៅសរ៉េពួកស្រីមេសរ៉េមីស្រីមីចុងខែអូខេដាក់ទៅឆេះទៀតដាក់ចូលខ្លាំងចូលមកឲ្យទៅមកកន្លែងនឹងពេលយប់ដូចមកចូលប្រទាយពួកវាចឹងច្រើននោះអូសាហាវមែនពីងប់សាហាវមែនអូមិនបែរនេះសាហាវមែនតែនហ្មងស្មើពីងប់ទាំងអស់ហ្មងមិនមែនតែភីងមែនទេស្រងប៊ីអីគឺសិតតែពីងប់ខ្វិះងាប់ហ្មងពីកវិះងាប់ហ្មងអូខេអ្នកនរឥឡូវខ្ញុំមកខ្ញុំនឹកឃើញមានស៊ីតែគាត់មានខ្ញុំភ្លេចដែរនេះខ្ញុំដឹងតែមានអ្នកនរខ្ញុំខមមិនប្រាប់ខ្ញុំថាឲ្យយកត្រីនៅក្នុងបឹងហ្នឹងយកទៅអាងឥឡូវខ្ញុំនឹកឃើញល្មមខ្ញុំប្រមូលត្រីក្នុងបឹងយកទៅអាងផ្លែសិនព្រោះឃើញត្រីក្នុងបឹងហ្នឹងមានច្រើនទេតាឃើញមានត្រីសមងត្រីអីដែរតាប៉ុន្តែដូចអត់ដឹងវាហែលទៅណាមើលទៅដូចតូចណាតែពេលយើងហែលទៅតូចមកណាមកយើងវិលមុខណាមកយើងរវិលមុខខ្ញាល់ហ្នឹងអូខេ tactical facing អានឹងហៅស្កាភ្នែកសាទមានតាក់តិចនេះការនិសាទមានតាក់តិចគេថាការនិសាទមានបច្ចេកទេសត្រឹមត្រូវវាអត់ខុសបច្ចេកទេសងាយអូខេឥឡូវយើងប្រមូលយកអស់ទុបដាំង holy ឯងញ៉ៃឌូសអត់បានទៀងទៀតលោះហើយទៀងទៀតលោះហើយខ្លាចខ្ញុំខ្លាចងាប់ដូហ្វីនខ្ញុំហ៎ខ្លាចអីទេដូហ្វីនហ្នឹងខ្ញុំទុកប្រកាសឲ្យវាចាញ់ញ៉ាំទៅច្រើនងាប់ដូហ្វីនខ្ញុំចប់រយអូខេហ្វូលហើយយើងហ្វូលហើយឥឡូវហើយដូហ្វីន2គ្រឿងហ្នឹងវាលោតក៏ឆក់ពេញនឹងឯងបាញ់ខ្លាចត្រូវវាមិនហ៊ានបាញ់ព្រះបាទខ្លាចត្រូវវាអីជួយអា2គ្រឿងនេះមិនអ
អីហែលទុកលេងអូបហែលទុកលេងដាងអើយ damn it ដាងណែប្រយអើយចឹងរៃណាដាងទៀតអើតើតើគ្មានសល់ស្អីទេតើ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 ពួកអាបកាច់យប់ឡើងកើតអីកើតម្ល៉េះអីនៅនឹងទៀតទៀតនឹងទៀតអឺស្អប់មែនហើយយប់ឡើងកើតនោះកើតអត់តទៅហើហ្មងកើតមករហូតហ្មងធ្វើអីតាមសួរ creeper មកសួរសុកទុកតាមសួរ creeper មកសួរសុកទុកយ៉ាប់តែម្ដងក្នុង sky block ឲ្យតែកន្លែងណាដែលជាកោះជាអីចឹងតែយើងធ្វើឲ្យយើងអត់ដោតថោចអត់ដោតអីហ្នឹងណាយប់ឡើងដឹងតាមកហើយមិនបាច់ទៅយប់ទេថ្ងៃក៏ដោយតែយើងធ្វើឲ្យល្ងឹតធ្វើបិទឲ្យចិត្តល្ងឹតអីចឹងណាយប់ឡើងនឹងបាច់យប់ឯថ្ងៃទាំងថ្ងៃទាំងយប់មានរហូតចឹងហើយបានតែខ្ញុំធ្វើកន្លែង farm experience របស់ខ្ញុំគឺខ្ញុំធ្វើដល់ល្ងឹតចឹងណាបកកាច់យកអញ្ញាអញ្ញៃមែនចូលមកក៏ពិតគឺយើងអាចស្លាប់ពួកវាបានស្រួលអត់ try the នេះគប់មិនបែរនេះគប់លឿនណាគប់លឿនជាងព្រួញហើយឈឺគប់លឿនជាងលឿនជាងព្រួញយូរជាងអានេះគប់ត្រូវងប់ហ្មងដូចពពពួកអឺនអីគេពួកពេញពីងអីត្រូវងប់ហ្មងសាហាវមែនតើអូខេឥឡូវបិទឡាននេះឲ្យចិត្តអើយកាច់យកអើយអាអាណាពេញពីងអីយើឆ្លើយឆ្លើយមួយងប់ពេញពីងមួយបាត់កមួយបាត់ខ្លួនតែម្ដងបាទអឺបោចអឺបាយងប់បាត់សាំណាស់ហើយសាំមែនសាំមែនតែនហ្មងសាំនឹងឆ្កែយើងទៀតណាព្រោះនឹងកៅនឹងទៀតអេដល់គីគីប្រុសរហូតអឺនេះធំហ្នឹងនេះយើងទទួលបាននៅនេះអាដុំហ្នឹងអាដុំពណ៌ខៀវហ្នឹងវាមានឈ្មោះថា skewed ចឹងហ្នឹង skewed ហើយវាសម្រាប់ធ្វើជាមួកពណ៌បៃតងមួកបែរធ្វើពីស្នូកម្ដងឥឡូវយើងយកត្រីមកលែងក្នុងអាងយើងហើយយើងទិញត្រីពីពួក Wildering នោះវាកោយើងសាហាវពេកអញ្ចឹងកុំទិញពីវាយើងទៅចាប់យកមកវិញទិញពីពួកវាហ្នឹងលវល់វល់ហ្នឹងហើយឥឡូវយើងលែងអស់ហើយត្រីយើងរត់ច្រើនទឹកហើយប៉ុន្តែបើយើងទិញពីពួក Wandering Trader ហ្នឹងត្រីដែលយើងបានគឺជាប្រភេទ Tropical Fish ត្រីទាំងអស់ហ្នឹងគឺបើតាំងស្អាតប៉ុន្តែគ្រាន់តែយើងយកមកដុតញ៉ាំអត់បានទេដុតស៊ីអត់បានទេគឺវាបានតែតាំងទេវាមានគ្រប់ពណ៌ត្រីហ្នឹងវាដូចត្រីក្រឹមបើយើងហៅនេះហៅត្រីក្រឹមតែវាមានគ្រប់ពណ៌ស្អាតតាំងអីស្អាតប៉ុន្តែបើយើងយកវាមកចង់ថាចិញ្ចឹមវាអីយថាកាប់វាយកអ៊ីតអីចឹងណាកាប់វាយកញ៉ាំអីចឹងអត់កើតទេអត់កើតទេគប់អីគប់អីខ្ញុំខ្ញុំបានត្រៃដិនចឹងខ្ញុំនៅស្ងៀមទេគប់រហូតគប់អានេះមួយសិនកុំឲ្យខាតគប់រហូតទេសบายគប់ស្ងៃគប់ឲ្យវាហោះចូលខ្លួនវិញស្រួលខ្ញុំភ្លេចរឿងសំខាន់មួយមួករបស់យើងមួកពេជ្ររបស់យើងនេះមានតរបានអាប់ក្រេតអីណាភ្លេចថាអត់បានអាប់ក្រេតឥឡូវយើងទទួលបានដុំស្គូតចំនួន2យើងទុកវាមកដុំឲ្យស្រួលបុលបន្ទាប់មកយើងចាំមួយចាំយូរទៀតណាត្រូវចាំដល់ពងដែរទាំងអស់នោះញាស់ដល់កូនដែរទាំងអស់នោះធំទៀតអញ្ចឹងបើយើងប្រហែលតែបន្តិចតទៅពេលធំហ្នឹងហើយទៅពេលវាធំវាចាប់ផ្ដើមតលាក់នៅអារបស់ហ្នឹងចេញមកតរធំមិនមែនពេលវាញាស់តលាក់ណា
តើវាញាស់មកខ្លាចជាកូនដៅតើពេលវាធំខ្លាចជាទៀតសត្វដៅពេញវិញបានវាតលែអានឹងមកអញ្ចឹងបើយើងអត់សូវចាប់អារម្មណ៍យើងផ្លិចអីអញ្ចឹងស្រួលយកវាអត់បានទេអញ្ចឹងឯងជាមូលហេតុដែលភាកច្រើនខ្ញុំចំច្រើនក្បាលដើម្បីយើងពេលខ្លះយើងខកអញ្ចឹងទៅយើងអត់បានខ្លះអញ្ចឹងណាហ្នឹងហើយឥឡូវយើងអាប់ក្រេតក្បាលរបស់យើងដាក់protection មួយទៅបានហើយខ្ញុំរត់ទៅ nether បន្តិចទៅឋាននរកទៅបកអរឿងមួយពួកអស់លោកបន្តិចអេមុនទៅយកថ្មទៅសិនហៅទៅយកហັບសម្ងាត់ទី2ផងនិយាយទៅខ្ញុំចូលទៅខ្ញុំមើលសភាពការដែរបើសិនជាភាពការមិនស្រួលទេខ្ញុំអត់ទៅយកហັບទី2ទេព្រោះអាចចេតរួយជាយថាហេតុទៅយកហັບអត់បានហើយងាប់ទៀតដើមមិនតាន់ដល់កន្លែងតផ្លូវមិនតាន់ដល់កន្លែងហັບផងស្រួលអាចងាប់ចំគាត់ចូលមកវាញ់យករត់មហោយើងកាត់យើងយកអញ្ចឹងហ្មងអូអត់កើតទេអត់កើតទេអាមួយនោះទៅក្រៅបាទចូល Nether វារៀងកាំងកាំងតិចតិចពេលចូលភ្លាមភ្លាមវាកាំងតិចតិចពីវហូចអឺថាមែនមែនអើយញ៉ាំមួយញ៉ាំមួយញុំទៅយកត្រៃដិនគប់ធ្វើអីទៅបាទសែតបន្តោយញុំដឹងខ្លួនឯងគិតអីឆ្លោះឡើយនេះទៅយកត្រៃដិនគប់ទៅបាទហើយសញ្ញាញ៉េអឺអាអាផ្លោងនេះអឺជុំអត់ធំហ៎អាកាហ្នឹងហោះឆ្វេឆ្វាចេះរស់ស៊ីអាហ្នឹងមួយបាទហោះមនុស្សបាញ់មកជុំអពិតពួកអានឹងអត់ខ្លាំងទេខ្ញុំធុញត្រង់ថាវាឆេះធុញហ្មងធុញត្រង់ថាវាបាញ់មកឆេះមើលប្រហាក់មើលតែបើអត់ឆេះពួកនេះកឡោអីបានតែបាញ់មកឆេះអ្នកគ្នាមើលភីកមែនមិញកើតម្ដង3គាត់ថាខ្ញុំដើរពឹបកើត3អ្នកចំតំណឹងបណ្ដោយហើយឡើងសាហាវនឹងកើតម្ដង3យ៉ាងហ្មងហ៎ពួកអបាញ់ភ្លើងនេះអត់សាហាវទេសាហាវគាត់ប្រកាសពួកភីកមែននេះថាតែសាហាវតែខ្លាំងមិនទូប៉ះអត់កើតទៀតហើយមើលទៅយើងចូលកន្លែងការពារសុខភាពយើងមិនកើតមកវិញច្រើនទៅច្រើនទៅអានោះផងអានេះផងអឺតោអាសំទោសអូណាតោយលឿនទៅព្រោះរត់យឺតប្រកាសជាមិនរស់ទេអត់បញ្ហាពួកនេះអត់បញ្ហាប៉ណ្ណឹងកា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 ងាប់បោះកាលហើយរត់វៃរត់វៃរត់កាលេវៃរត់វៃរត់ទៅរស់បានយូរវៃរត់ងាប់ចេះអឹមលើហើយយើងអត់ឲ្យខ្ញុំបិទច្រកនេះមកច្រកហើយឈុំមិនឆែអីតនឹងអូខេខ្ញុំបិទច្រកនេះមកច្រកទៀតសោះប្រឡោះប៉ុណ្ណឹងវាបាញ់យើងអត់ត្រូវទេអញ្ចឹងយើងអាចការពារខ្លួនពីពួកបាញ់បានវាបាញ់អាចនឹងត្រូវប៉ុន្តែភាគរយដែលត្រូវគឺវាតិចចូលចូលចូលអឺមកចូលឲ្យឈប់អញ្ចឹងហេមែនចឹងណែជួយអឺបានបាយបាយ baby IM running តោឲ្យរត់ឯងហត់ចូលចេញទៅក្រោយអស់ហេយ៉ាងយ៉ាងចោមក្នុងនឹងឡើងណែនទៀតវាពតស៊ីទៀតលោកអត់កើទេអត់កើទេពេលខ្លះវាច្រើនពេកវាអាចកាំងដែរវាអាចកាំងពេលព្រោះវាច្រើនច្រើនពេកដូចថាគិតទៅកន្លែងតែប៉ុណ្ណឹងសោះលេងមកឡើងដូចអាមិចចឹងមកមកទៀតហើយហ៎ហ៎ទៅបាត់ចឹងມັນយើងកាប់វាត្រូវវាឆ្លងទៅកាន់ overworld បាត់ហើយខ្ញុំហត់ជាមួយពួកហ្នឹងមែនតើបាញ់បាញ់ចូលកាប់ all ល្មមសំណាងដែរខ្ញុំបានធ្វើផ្ទះសុវត្ថិភាពຕົកមុនកុំអីហ្នឹងគ្រោះថ្នាក់ដាក់ហັບធ្វើហັບមួយទៀតធ្វើហັບទុកអីវ៉ាន់ដែលយើងកាប់ពួយងាប់យើងទុកអីវ៉ាន់ហ្នឹងធ្វើហັບទុកហ្នឹងទៅខ្ញុំមកធ្វើកន្លែងហ្វាមពួក
pigment nâng đai để thuê chân pi ở là quá nhưng anh khơi cầm đơn nâng lò đấy còn tai thuê mất mà phụ vi ca chẳng nâng nè cả đừng cá thứ hơi vì vài dừng lột tỏ trăm pe na để viên lên và có hưởng mùi dân tại này ba ban phải nâng pe khá dân mơ tới mơ đặt đăng thao viên lên và có hưởng mùi dân dân chụp cả vậy còn tai na thì phụ vi ở chụp mau là hốt nổi đâu pe chẳng dân có bảo vệ ai bán lần cố hay nụ kẹo mấy tí chứ này nhưng cắp ong lần mà cứ cố cả cắp ong chớn ngọp chớn lắm á phụ viên mà nhá phụ mô lấy sử dụng phụ mô màu đây là nó khởi nhận với mà ta không phải nhầm hỗ trợ thao vì ọt mấy phê cho mỗi nhóm á vì ọt xa xoan thịp hiệp mỗi nhóm á vì xoan thịp hiệp mỗi nhóm nhưng mà tôi cắp đi thế phụ nhóm đang cắp im chứ nè chẳng cắp chứ nè chẳng cắp chốn chú lời mà chăm cặp đo mục tiền nhưng số ba mẹ hãy bị mà chạp lời ba khoa máu bên đường mục tiền chăm cặp rồi rằn ư mỏi trên thịt kéo ư rằn dương mà rút miền chú cú bật tàu ấy ok nó không episode này bất chân rai mình tên ba cứ bắt trai đàn bát ấy bát pen à thì tép dương bát ấy pen lần sau hai ừ pen nhầm cục tập bia pen bát bát bêm cuốn nè trắng như vậy bơ cùng đã lâu giờ thi á bơ với cùng prai lâu giờ thi nhầm có sợi cục lại tại nhầm ăn bên lâu giờ thi nhầm cục chào hồi cục liền cục cho cục lăng bát nhanh bần hay mấy nhầm sạ tê bật ba kè mùi giấy lên bàn ấy lực này cứ bật giang bật prakot ấy men bật lên thế anh ấy cứ bật men tèn này rồi lìa ấy ừ nhầm trăm tha đôi này không lại thế đôi chút so về phần mười tiết nào à thì tay vào so về phần boss ấy killer nọ so về phần mười tiết chả mới chạm tới giò chả mới về phần nó là hai bên nát chả mới chạm tới bộ mô về phần đường giò sad men là gì men mà vốt lăng khlăng, lăng bông đặc khlăng phở ban lét phở ban tích xét bắt đầu phở hợp đại thêm thêm thân ai thêm dương nè, bên cả lãnh pha mới sửa đến lãnh pha hỏi thêm nè với tất cho người dương đặt nên dương dòi thêm việc đã tam cả lãnh hiệp cho mấy sự buồn chấm bố bảo nhung cực hơi miên bảo tỏa này còn bần xua nhung thay nè vị thi farm experience nè hai cô nhà tam nhôm tam ở Facebook page bao nhôm tiền ok chấm po pro được cái gì đấy pro hai nửa gì đấy toàn bạn subscribe toàn bạn subscribe nâng ấy subscribe được có like page Facebook bao nhôm bờ toàn like thế cho toàn like phong bờ toàn subscribe thế cho subscribe phong thế nâng ngày hai chấm po ào cái farm experience đôi chị nhôm thôi nè cứ ban tại không vơ sky block thế tự miền app miền ประสิทธิภาพ World Sky Block ហើយនឹង World Survival Island ពីរនឹងទៅមានប្រសិទ្ធភាពខ្ពស់ ចំពោះ World Adventure ធម្មតាអ្នកគ្នាគួរតែធ្វើនៅកណ្ដាលសមុទ្រ បើអត់ធ្វើនៅកណ្ដាលសមុទ្រទេ ខ្ញុំអត់ហ៊ានតនីថាមាន Zombie Spawn នៅលើនឹងទេ លុះត្រាតែធ្វើនៅកណ្ដាលសមុទ្រ ពួក Zombie ដែលវាកើតនៅលើគោក វានឹងទៅ Spawn នៅលើនឹង ណា Zombie ឬក៏ Mob ដែលប្រភេទដែលកើតនៅលើគោក វានឹង Spawn នៅលើនឹង ok ឥឡូវ ខ្ញុំ សង្ឃឹម ថា អ្នក នាង នឹង ចូល ពី អ្វី ដែល ខ្ញុំ និយាយ ហើយ នឹង ដឹង ពី វិធី ដែល អ្នក នាង អាច ធ្វើ បាន តែ ជា ការ recommend របស់ ខ្ញុំ ទេ បើសិន ជា អ្នក នាង លេង នៅ ក្នុង world adventure world song prey ឬ ក៏ world ធម្មតា អ្នក ទាំង នាង គួរ តែ ប្រើ ដង ចិន ធ្វើ ជា កន្លែង farm experience bạn nói thay đồng chân nó cứ xong đó là cái lái này miên spawner đại miên spawner à đông buôn trộn hay miên hụt xung bí vơ là không nâng á phở nâng tớp lọ dưới tôi trầy lên thì xanh tớ bạn đã trầy thế trầy bạn chân anh tại bài khách với ai bạn là bỏ lọ ốp xên cái bị trầy đôi chìa sắp hợp gặp cái đôi chìa ếp xên chạy đàm bởi lại nhóm tôi mà nếu cứ bạn đã trầy thế miên bạn ếp xên thế
បានត្រីសមងចំនួនប្រមាណហើយនឹងត្រីធម្មតាចំនួនប្រមាណដែរ3 4ដែរហើយខ្ញុំនិយាយទៅខ្ញុំអាសាស្ទួយត្រីដូចអ្នកទាំងអស់គ្នាដឹងអញ្ចឹងអឺរបស់ពិភពរបស់សំខាន់របស់ខ្ញុំមួយចំនួនគឺបានពីការស្ទួយត្រីនេះហើយជាមូលហេតុដែលខ្ញុំតែងទៅស្ទួយត្រីរាល់ឆ្នាំគ្រប់ស្រូវគ្រប់វគ្គអូខេវីដេអូ Sky Blog episode ទី20គឺបញ្ចប់ត្រឹមហ្នឹងហើយអ្នកទាំងអស់គ្នា goodbye អ្នកទាំងអស់គ្នាជួបគ្នានៅក្នុងវីដេអូក្រោយបើពេញចិត្តកុំភ្លេចចុច like ចុច subscribe ហើយដាក់សញ្ញាកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗ bye bye